ឥឡូវនេះសូមមកមើលវេយ្យាករណ៍មេរៀនទី5ទាំងអស់គ្នាវេយ្យាករណ៍ទី1គឺការទៅមកឬក៏ត្រឡប់ទៅទីកន្លែងណាមួយអញ្ចឹងករណីហ្នឹងគឺយើងប្រើបវស័ព្ទអេចំពោះពាក្យទីកន្លែងឧទាហរណ៍私は来年日本へ行きますឃ្លានេះមានន័យថាឆ្នាំក្រោយខ្ញុំនឹងទៅប្រទេសជប៉ុនអញ្ចឹងបវស័ព្ទដែលទៅប្រើជាមួយប្រទេសជប៉ុនគឺអេវេយ្យាករណ៍ទី2គឺជាសំណួរសួរថាតើទៅទីកន្លែងណាមួយអញ្ចឹងយើងប្រើដូកូអេឧទាហរណ៍សំណួរ日曜日どこへ行きますかឃ្លានេះមានថាតើថ្ងៃអាទិត្យអ្នកទៅណាដែរចម្លើយスーパーへ行きますខ្ញុំទៅផ្សារទំនើបដោយសារតែពាក្យសួរគឺមានបវស័ព្ទអេអញ្ចឹងនៅពេលដែលយើងឆ្លើយគឺត្រូវតែមានបវស័ព្ទអេដូចគ្នាដែរវេយ្យាករណ៍ទី3គឺទាក់ទងទៅនឹងទម្រង់បដិសេធដែលក្នុងទម្រង់នេះយើងប្រើពាក្យថាដូកូអេម៉ូឬក៏ដូកូម៉ូឧទាហរណ៍私は日曜日どこも行きませんឃ្លានេះមានន័យថាថ្ងៃអាទិត្យខ្ញុំអត់ទៅណាទាំងអស់អញ្ចឹងដោយសារតែវាជាទម្រង់បដិសេធអញ្ចឹងយើងប្រើពាក្យថាដូកូម៉ូវេយ្យាករណ៍ទី4គឺទាក់ទងទៅនឹងការធ្វើដំណើរដោយយានជំនិះណាមួយអញ្ចឹងនៅពេលដែលយើងទៅណាឬក៏មកកន្លែងណាមួយដោយយានជំនិះណាមួយគឺយើងប្រើបរិស័ព្ទដេឧទាហរណ៍私はバイクで大学へ行きますឃ្លានេះមានន័យថាខ្ញុំទៅសាលាដោយជិះម៉ូតូវេយ្យាករណ៍ទី5គឺជាសំណួរនៅពេលដែលយើងចង់សួរថាតើធ្វើដំណើរដោយយានជំនិះអ្វីឬក៏ដោយសារអ្វីគឺយើងប្រើなんでឧទាហរណ៍សំណួរあなたはなんで大学へ来ますかចម្លើយバイクで来ますសំណួរមានន័យថាតើអ្នកមកសាកលវិទ្យាល័យដោយសារអ្វីឬក៏ដោយជិះអ្វីដែរចម្លើយគឺមកដោយជិះម៉ូតូអញ្ចឹងនៅក្នុងសំណួរយើងប្រើបវស័ព្ទដេអញ្ចឹងនៅពេលចម្លើយក៏ត្រូវតែប្រើបវស័ព្ទដេដូចគ្នា